ពុទ្ធជាម្ចាស់ក៏ព្រះអង្គទ្រង់សម្ដែងដែរថាការដែលបានចម្ពោះនៅសទ្ធានឹងគឺថារមែងនាំមកនៅសេចក្តីសោក ដោយដែលគុណចាស់ញាតិញោមបានជ្រាបហើយអ្នកដែលអត់សទ្ធាគាត់អត់បានសម្លឹងឃើញការលះបង់ជាសេចក្តីសុខទេវាមានតែការប្រមូលហើយមានសេចក្តីកំណាញ់អញ្ចឹងគាត់គិតថាអ្វីៗដែលគាត់បានមកគឺបំពេញសេចក្តីត្រូវការរបស់គាត់គឺទាំងអស់ហ្នឹងហើយនាំឲ្យគាត់មានសេចក្តីសុខក៏ប៉ុន្តែអ្វីៗមានទៀងមានថិដ្ឋិឯណា មានកាត់នៃខ្លះខំរួលក្រាន់តែការដែលគាត់ព្យាយាមមួយថ្ងៃមួយថ្ងៃពេលវេលាដែលទៅក្នុងកិច្ចការងារប្រកបមុខរបរទទួលទាននឹង 70% ហើយហើយមួយទៀតជំងឺដែលកាន់តែរុករានទន្ទ្រានជាមួយនឹងការងាររបស់គាត់ទាំងរោគ stress ដែលកើតឡើងក្នុងខួរក្បាលហ្នឹង 30% ទៅទៀត ហើយទីបំផុតលុយដែលរួមមកបានត្រូវបានចោលទាំងអស់ដោយ អំណាចនៃរោគគេបៀតបៀនហើយត្រូវស្លាប់ចោលប្រពន្ធចោលកូនហើយទ្រព្យសម្បត្តិដែលខំរស់ដែលប្រើប្រាស់ពេលវេលារហូតដល់ អាការសបាយវាអាចជាពីតាមរយៈផ្លូវកាយ អត់មានអ្នកថែទាំហើយទីបំផុតត្រូវពុកភ័យហើយទីបំផុតទៅទៀតត្រូវយើងស្លាប់អីចោលចឹងក៏ប៉ុន្តែដល់តែយើងយល់ថាដំណើរជីវិតផ្លូវចិត្តអត់ចាស់ជារីទេយើងរៀបចំដំណើរផ្លូវចិត្តរបស់យើងឲ្យល្អពោពេញដោយគុណធម៌ដោយដែលព្រះធម៌បានសម្ដែងចឹងសត្វតាញ់យថាមងអ្នកជារាំងឧបេទេធម៌របស់សពរស់មិនឈានដល់ការចាស់ជារីតែអញ្ចឹងព្រះពុទ្ធិស័ក្តិគ្រប់អង្គដែលមន្ត្រាស់ដឹង ក្នុងបដកម្មមួយមួយហើយជាពិសេសក្នុងបដកម្មរបស់យើងមានប្រពុតត្រាស់ដឹងរហូតដល់ 5 អង្គអញ្ចឹងបើប្រពុតសន្សំបារមីដើម្បីបានត្រាស់ដឹង ដើម្បីការត្រាស់ដឹងវគ្គផលធម្មតាត្រូវប្រើពេល 1 សែនផែនដីចុះតម្រាំត្រាស់ដឹងជាអគ្គសាវកចុះតម្រាំត្រាស់ដឹងជាប្រព្រឹត្តបច្ច័យកពុទ្ធចុះតម្រាំត្រាស់ដឹងជាប្រពុតទៅទៀតនោះតើចំណាយពេលវេលាច្រើនប៉ុណ្ណាយើងគិតមើល